ភ្នែកដោយសារធ្វើរឿងនេះរាល់យប់នេះគឺជារឿងពិតរបស់បរិវ័យ40ឆ្នាំម្នាក់ដែលថ្មីថ្មីនេះបានបាត់បង់ភ្នែករបស់គាត់ព្រោះទង្វើដែលមនុស្សទូទៅធ្វើរៀងរាល់ថ្ងៃបរិវ័យគ្រូម្នាក់បានប្រាថ្នាទូរស័ព្ទរយៈពេល30នាទីរាល់យប់មុនពេលចូលគេងដែលលទ្ធផលគឺគាត់ជួបបញ្ហាថយចុះនៃការមើលឃើញបន្ទាប់ពីបានកត់សម្គាល់ថាភ្នែកចុះខ្សោយរូបគាត់បានទៅមន្ទីរពេទ្យដើម្បីសុំជំនួយការត្រួតពិនិត្យយ៉ាងម៉ត់ចត់បានបង្ហាញថារូបគាត់មានជំងឺមហារីកភ្នែកគ្រូពេទ្យបានសួរពីជីវិតប្រចាំថ្ងៃហើយបរិះរឹងគ្រូបានរៀបរាប់ពីទម្លាប់នៃការប្រើប្រាស់ទូរស័ព្ទដៃ So blue light is a very bad player. There actually is no redeeming value to blue light for the retina.It damages the retina. ក្រុមវិទ្យាបណ្ឌិតទទួលស្គាល់ថាវាគឺជាដើមហេតុចម្បងដែលនាំឲ្យកើតជំងឺដល់កាច់សាហានេះបរិះខាងលើត្រូវបានកំណត់ពេលវាកាត់ឆាប់ឆាប់ប្រសិនបើជោគជ័យគឺអាចមើលឃើញវិញប៉ុន្តែបើបរាជ័យសូម្បីតែជីវិតក៏មិនអាចរក្សាបានដែរការសិក្សាជុំក្រោយបានបង្ហាញថាពន្លឺពីទូរស័ព្ទដៃគឺមានគ្រោះថ្នាក់ដល់កែវភ្នែកបំផុតប៉ុន្តែគ្មាននរណាម្នាក់ចាប់អារម្មណ៍ពីភាពគ្រោះថ្នាក់របស់វាពន្លឺពណ៌ខៀវដែលចាក់ពីផ្ទៃអេក្រង់ឧបករណ៍អេឡិចត្រូនិកជាទីស្រឡាញ់របស់អ្នកនិងសម្រាប់កោសិការ៉េទីនក្នុងភ្នែកនាំឲ្យបាត់បង់ការមើលឃើញយ៉ាងណាក្តីអ្វីដែលកាន់តែធ្ងន់ធ្ងរគួរឲ្យខ្លាចនោះគឺវាជាមូលហេតុចម្បងនៃជំងឺមហារីកភ្នែកតាមរយៈវីដេអូនេះសូមលោកអ្នកថែទាំភ្នែកនិងបញ្ឈប់ភ្លាមដើម្បីសុខភាពភ្នែកការមើលឃើញពិភពលោកគឺជារឿងសំខាន់បំផុតប្រសិនបើបាត់បង់វាដូចជីវិតនឹងជួបប្រទះបញ្ហានិងភាពសោកសៅច្រើនសូមចែករំលែកវីដេអូនេះទៅមិត្តរបស់អ្នកតើលោកអ្នកបានដឹងពីគុណប្រយោជន៍ដ៏ល្អរបស់ខ្លាញ់ត្រីក្នុងសមុទ្រទឹកជ្រៅ Omega 3 Fatty Acid ហើយឬសូមណែនាំផលិតផលអ៊ីប៉ារបស់ក្រុមហ៊ុន Elken ដែលយកចេញពីខ្លាញ់ត្រីក្នុងសមុទ្រដ៏បរិសុទ្ធនៃប្រទេសណ័រវេសប្រកបដោយគុណប្រយោជន៍ចំពោះសុខភាពដូចជា 1. ជំនួយសុខភាពភ្នែកនិងប្រព័ន្ធចក្ខុអ៊ីប៉ាផ្ដល់សំណើមដល់ភ្នែកជួយកាត់បន្ថយបញ្ហាភ្នែកស្ងួតភ្នែកខ្សោយចាញ់ពន្លឺឆាប់ហូរទឹកភ្នែកហើយវាពិតជាសំខាន់ណាស់ចំពោះអ្នកដែលចូលចិត្តមើលអេក្រង់ទូរស័ព្ទរាល់ថ្ងៃអ៊ីប៉ាក៏ធ្វើឲ្យកំហើញប្រសើរឡើងកាត់បន្ថយឌីក្រេចំពោះអ្នកដែលមានបញ្ហាភ្នែកមញូវផងដែរ 2. ជំនួយខួរក្បាលនិងកែរោគកេងមិនលក់អ៊ីប៉ាជាអាហារចាំបាច់សម្រាប់ការអភិវឌ្ឍខួរក្បាលមនុស្សចាស់និងកុមារព្រោះវាជាសមាសភាពពីធម្មជាតិដែលមាននៅក្នុងខួរក្បាលការញ៉ាំអ៊ីប៉ារាល់ថ្ងៃជួយឲ្យការគិតបានលឿននិងការចងចាំបានល្អជាពិសេសធ្វើឲ្យខួរក្បាលបញ្ជាបានល្អនិងដំណេកស្កប់ស្កល់បំបាត់អាការៈគេងមិនលក់ឬគេងមិនស្កប់យល់សប្តិច្រើន 3. បំបាត់បញ្ហាថប់អារម្មណ៍និងធ្លាក់ទឹកចិត្តការធ្លាក់ទឹកចិត្តនិងថប់អារម្មណ៍គឺជាជំងឺផ្លូវចិត្តដ៏ទូលំទូលាយមួយដែលកើតមានច្រើននៅលើពិភពលោកហើយវាបង្កជាអាការៈដូចជាចេះតែព្រួយចិត្តមិនសូវរីករាយគិតច្រើនអារម្មណ៍មិននឹងណោបាត់កម្លាំងកាយចិត្តនិងចង់ធ្វើអត្តឃាតជាដើមសូមកុំព្រួយសូមទទួលទានអ៊ីប៉ារាល់ថ្ងៃនោះសុខភាពផ្លូវចិត្តរបស់លោកអ្នកនឹងល្អប្រសើរឡើងជាពំខាន់4បន្ថយខ្លាញ់អាក្រក់និងបង្កើនខ្លាញ់ល្អ
អ៊ីប៉ាជាប្រភេទខ្លាញ់ល្អអូមេហ្គា3ដែលមានប្រយោជន៍សម្រាប់សុខភាពសរសៃឈាមនិងបេះដូងវាជួយរក្សាតុល្យភាពកូលេស្តេរ៉ុលក្នុងខ្លួនដោយជួយបង្កើនខ្លាញ់ល្អ HDL និងបញ្ចុះខ្លាញ់អាក្រក់ LDL និង Triglyceride ទប់ស្កាត់ការកើតជំងឺលើឈាមជួយរក្សាលំនឹងសម្ពាធឈាមបន្ថយខ្លាញ់រំបេះដូងនិងខ្លាញ់រំថ្លើម5. ជំនួយស្បែកសក់និងក្រចកអ៊ីប៉ាក៏ជាសមាសភាពដែលមាននៅក្នុងជីលីកាក្នុងស្បែកហើយធ្វើឲ្យស្បែកមានសំណើមជួយបង្កើតខូឡាជែនកាត់បន្ថយជ្រួញទប់ស្កាត់ភាពចាស់មុនអាយុក្រៅពីនេះអ៊ីប៉ាក៏ជួយទៅដល់សុខភាពសក់និងក្រចកកាត់បន្ថយបញ្ហាសក់ជ្រុះសក់ស្ងួតនិងបែកចុងបានផងដែរអ៊ីប៉ាជាផលិតផលឯកទេសសម្រាប់ជំនួយភ្នែកខួរក្បាលបេះដូងនិងសុខភាពទូទៅអាចប្រើបានទាំងបុរសនារីនិងកុមារផងដែរសូមទទួលទានឲ្យបានគ្រប់គ្រប់គ្នាជារៀងរាល់ថ្ងៃតែសារនៅក្នុងហ្នឹងខ្ញុំអត់គិតថាខ្ញុំចាំបាច់ទៅប្រើវាទេប៉ុន្តែដោយសារឃើញថាវាមានប្រយោជន៍ច្រើនចឹងខ្ញុំប្រើដោយសារពីមុនមកខ្ញុំមានអាការៈច្រើនតកតោជាមួយនឹងភ្នែកការពីមានកូនលើកទី1ហ្នឹងណាខ្ញុំមានបញ្ហាស្កាត់អាញ់សោយភ្នែកសោយភ្នែកខ្ញុំពាក់បន្តាយកាត់បន្តាអស់ពីហើយចឹងការពី10ឆ្នាំមុនខ្ញុំសោយភ្នែកប៉ុន្តែខ្ញុំអត់ពាក់បន្តាជាប្រចាំដោយសារខ្លួនតន់ក្នុងការពាក់បន្តាអត់ចូលចិត្តអាភ្នែក4ហ្នឹងណាខ្ញុំពាក់ទៅពេលដែលខ្ញុំត្រូវចេញទៅណាឆ្ងា